សួស្តីបងប្អូនទាំងអស់គ្នាសម្រាប់អ្នកដែលចង់រៀន Graphic Design កាត់តវីដេអូលោកគ្រូមានអាហារូបករណ៍ជូនសិក្សាដោយឥតគិតថ្លៃបាទហើយថ្នាក់រៀនរបស់យើងគឺទំនើបបាទយើងមានកុំព្យូទ័រដើរលឿនខ្ពស់អញ្ចឹងបងប្អូនដែលចង់រៀន Graphic Design កាត់តអឺវីដេអូហើយនឹងធ្វើការងារជាក់ស្ដែងជាមួយនឹងលោកគ្រូអាចទាក់ទងមក SC Academy ណាលោកគ្រូដាក់ឈ្មោះ page ឲ្យបងប្អូនអាចចូលទៅ Telegram ដើម្បីចុះឈ្មោះឬក៏ផ្ញើសារទៅ page របស់សាលាបាទគឺ100%អញ្ចឹងបន្ទាប់ពីបងប្អូនរៀនចប់គឺបងប្អូនមានជំនាញមួយដ៏ពិតប្រាកដអាចស្វែងរកការងារធ្វើបានលឿនបាទដោយសារលោកគ្រូមានបទពិសោធន៍ជាច្រើនឆ្នាំផ្នែក Graphic Design និងការកាត់តវីដេអូនេះបាទលោកគ្រូមានមេរៀន update ថ្មីៗហើយនឹងការធ្វើ AI poster ស្អាតៗណាដើម្បីឲ្យបងប្អូនធ្វើការងារលឿនបាទទាំងកាត់រូបទាំងការ retouch រូបហើយនិងការ retouch ផលិតផលផ្សេងៗឲ្យមើលទៅទាក់ទាញដូចរូបទាំងអស់នេះបាទអញ្ចឹងបងប្អូនចំណាប់អារម្មណ៍សូមទាក់ទងមក page សាលាឥឡូវនេះបាទជាពិសេសណាOK ឥឡូវយើងទៅមើលការធ្វើ AI ជាមួយលោកគ្រូដើម្បីឲ្យ retouch មុខស្អាតបាទគឺមុខប្រឡាក់បែបនេះហើយយើងនឹង copy prompt ពីលោកគ្រូទៅហើយយើងយកទៅដាក់ចូលណាបាទអញ្ចឹងអឺហើយនឹងមានមេរៀនល្អៗជាច្រើនទៀតនេះជាមេរៀន simple ដើម្បីបងប្អូនអាចស្គាល់អំពីអ្វីទៅជា graphic design និងការកាត់តវីដេអូគឺអញ្ចឹងអឺដើម្បីប្រើ AI Gemini បានបងប្អូនចុចសញ្ញាកន្លែងនេះមកហើយចុចពាក្យអឺ Gemini ដែលយើងត្រូវមាន account Gmail របស់យើងឬក៏ Google account បាទចេញ click កន្លែងហ្នឹងមួយមកគឺវា load ចូលផ្ទាំងមួយឲ្យយើងកន្លែងយើងចុច create ហើយយើងចុចសញ្ញាបូកនេះយើង upload រូបយើងចូលបាទអញ្ចឹងយើងទៅយករូបភាពយើងមួយមកហើយយើងគ្រូមាន file រូបភាពនេះដើម្បីឧទាហរណ៍ចូលហើយយើងបាទយើងយកពាក្យទាំងអស់នេះបាទវាជាគេហៅ prompt ដើម្បីកែរូបឲ្យស្អាតហើយអញ្ចឹងអឺ prompt ហ្នឹងគ្រូនឹង copy ដាក់ឲ្យនៅក្នុង comment ណាណាបាទបងប្អូនចូលទៅ copy យកទៅហើយយកទៅ apply វាលឿនបាទយើងមិនបាច់ retouch ច្រើននៅក្នុង Photoshop ទេហើយយើងចុច play វាទៅអញ្ចឹងរងចាំវាដំណើរការអឺខ្ញុំបងប្អូនដែលចង់រៀនមុខវិជ្ជាផ្នែក graphic design វីដេអូឬក៏ AI ដើម្បីជួយសម្រួលការងារឲ្យលឿនគឺអាចមកចុះឈ្មោះបានគឺយើងទទួលអាហារូបករណ៍អញ្ចឹងណាបាទនេះនេះអញ្ចឹងយើងចុចសញ្ញា download គឺមុខគាត់នេះគឺស្អាតហើយយើងអាចចុចយកទៅប្រើការបានបាទយើងមិនបាច់អង្គុយលុបមួយមួយយូរជួយមួយមួយអញ្ចឹងទេបាទអញ្ចឹងអឺនេះមុខគាត់ប្រឡាក់បាទហើយដល់ពេលយើងកែច្នៃសរសេរ prompt ទៅគឺស្អាតណាស់បាទហើយយើងអាចកែបានទៀតមេរៀនក្រោយៗទៀតអូអញ្ចឹងជួបគ្នានៅមេរៀនក្រោយទៀតឥឡូវកុំភ្លេចចុះឈ្មោះរៀនជាមួយលោកគ្រូឲ្យបានច្រើនគ្រប់គ្រប់គ្រប់គ្នាណាbye bye.